ចាសសូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលពេលនេះយើងត្រឡប់មកជួបគ្នាជាមួយនឹងព័ត៌មានថ្មីៗស្រីស្អាតអ៊ីមេងលីទំលាយគ្មានសល់ក្រោយពីមានអ្នកឆ្ងល់ថាធ្វើការអីមានឡានមានផ្ទះនិងបានមកពីណារាជធានីភ្នំពេញតារាសម្ដែងស្រីវ័យក្មេងសាច់សោកខ្ចីត្រលុកត្រលុនដែលនិយមភាពសិចស៊ីកញ្ញាអ៊ីមេងលីនៅមុននេះបន្តិចបានបង្ហោះរូបភាពមួយសន្លឹក នៅលើកណ្ដាលនៃ ធ្វើការអីមានឡានមានផ្ទះនិងបានមកពីណាថៃនឹងចង់ដឹងម៉េះជីវិតរបស់គេសោះវីចាំប្រាប់ពួកមីអូនឯងឲ្យដឹងហើយឈប់ឆ្ងល់អូខេទី1ខ្ញុំរកស៊ីលក់ស្រាទី2ខ្ញុំលក់ផលិតផលផងទី3ខ្ញុំថតស្ពតនិងទទួលថតគ្រប់ផលិតផលអនឡាញក្នុង1ខែអត់ណាស់ក៏ខ្ញុំអាចរកបានសមល្មមនិងចិញ្ចឹមគ្រួសារទាំងមូលដែរ និយាយរួមមិនលើសលប់តែបរិបូរហើយនឹងអាចទិញអ្វីដែលខ្លួនឯងចង់បានបើនិយាយពីលុយថាមួយខែបានប៉ុន្មាននិយាយទៅខ្លាចគេថាយើងនឹងអួតខ្ញុំធ្វើការសុចរិតគ្រួសារទាំងមូលនៅលើដៃខ្ញុំដោយមានក្តីសុខសម្បូរសប្បាយមិនខ្វះខាតចុះអ្នកដែលឆ្ងល់ខ្ញុំវិញចិញ្ចឹមគ្រួសារដូចខ្ញុំទេមានអ្នកខ្លះចិញ្ចឹមតែខ្លួនឯងមិនចង់រស់ផង